បងមិនឈប់ review ហ៎? មិនទៅ ចង់ ដល់មកទៅផ្ទះហើយ ពីនេះ អូខ្ជិលណាស់ដល់មកទៅផ្ទះ ទេ ថៃអាពីរហ្នឹង អឺស្តៀងគ្នាមួយអា Velvet បាញ់ថាលងតែស្ងួតហ៎ អូអត់ចាវទេ អានោះ ស្អីគេ អត់ស្តុកទេមើល review អាមួយណា អានេះអានេះអានេះ អូអាហ្នឹងហើយវាសាច់ដូចគ្នាមែន ស្តៀង ដល់មកទៅផ្ទះហើយណូ ទឹក យ ពីពណ៌ អាហ្វាងចាំហ៎តោះអ្នកនរគ្នាអញ្ចឹងខ្ញុំមក review អាពីរនេះទៀត ហើយអានិចាអីនៅសុកសុកម៉ៃនោះវាអត់មានសូបសំឡេងបិទអីណាអ្នកនរគ្នាអញ្ចឹងខ្ញុំមកតេស្តឲ្យអ្នកនរគ្នាមើលថាតើសាច់ដែលខ្ញុំសាកក្រោយនេះឲ្យអ្នកនរគ្នាសបកខាងក្រៅគេនឹងដូចកាឡាខ្លាអញ្ចឹងហើយជាលក្ខណៈសាច់ velvet ដែលស្រាលខ្លាំងមែនតែនលាបឡើងដូចអត់លាបហ្មងហើយអត់ស្ងួតបបោមាត់ទេអ្នកនរគ្នាស្ងួតប៉ុណ្ណាក៏លាបចូលដែរហើយសាច់មួយហ្នឹងគ្រាន់តែលាបភ្លាមគឺវាខាំជាប់បបោមាត់យើងហ្មងមិនបាច់ចាំរងចាំពី3នាទីអីទេអ្នកនរគ្នាហើយបើសិនជាកម្រិតជាប់វិញណាគឺវាជាប់បបោមាត់អ្នកនរគ្នាបាន80ទៅ90%នៅពេលដែលជូតដំបូងគឺវាជាប់ក្រដាសជូតមាត់តែលើកទី2គឺអត់មានជាប់ក្រដាសជូតមាត់ទេអ្នកនរគ្នាហើយនៅក្នុងស្តុកឥឡូវហ្នឹងមានពីរពណ៌ V01 មិញហ្នឹងហើយជាមួយនឹងអាមួយនេះគឺ V17 V17 ហ្នឹងពណ៌រៀងកាឈូកស្រស់អ្នកនរគ្នាបើមុនហ្នឹងពណ៌រៀងកម្ៅបន្តិចតែពីរហ្នឹងគឺស្អាតដូចគ្នាហ្មងហើយជាប់បបោមាត់ហើយស្អាតខ្លាំងណាស់អ្នកនរគ្នាលាបឡើងស្រាលហ្មងណាហើយបើធៀបជាមួយនឹង Essence អាខ្ញុំធ្លាប់ចេញវីដេអូមុនហ្នឹងណាដែលលក់អស់ស្តុកហ្នឹងអ្នកនរគ្នាអាពួក Essence ហ្នឹងវារៀងរាវអញ្ចឹងនៅពេលដែលលាបមកស្ទុះมันវាជ្រាបទៅជាស្ងួតណាតែពួកនេះអត់ទេអ្នកនរគ្នានៅពេលដែលលាបហើយគឺវាខាំជាប់បបោមាត់អ្នកនរគ្នាហ្មងអត់រងចាំយូរទេ។